សូមជូននាទីប្រពៃណីនិងវប្បធម៌ខ្មែរជំរាបសួរលោកអ្នកនាងនិងប្រិមិត្តដែលកំពុងបើកស្ដាប់ការផ្សាយរបស់វិទ្យុជាតិកម្ពុជា AM 918 kHz ទាំងអស់ជាទីគោរពរាប់អាននៅព្រឹកនេះនាទីប្រពៃណីនិងវប្បធម៌ខ្មែររបស់យើងបានវិលត្រឡប់មកជួបស្វាគមន៍ប្រិមិត្តយើងជាថ្មីម្ដងទៀតហើយបន្ទាប់ពីយើងបានបែកគ្នាពេញមួយសប្ដាហ៍ហើយការជួបគ្នានៅព្រឹកនេះក៏ជាថ្ងៃឈប់សម្រាកពីការងារផងដែរចំណែកបងប្អូនយើងមួយចំនួនលោកក៏បាននាំគ្នាជាក្រុមគ្រួសារឬក៏មិត្តភ័ក្តិជួបជុំសប្បាយរីករាយទៅតាមអារម្មណ៍រៀងៗខ្លួនអ្នកខ្លះទៅក៏បានធ្វើដំណើរទៅកាន់ទីរមណីយដ្ឋានផ្សេងៗដើម្បីបន្ធូរអារម្មណ៍និងបង្កបរិយាកាសរីករាយជាមួយនឹងក្រុមគ្រួសារក៏ដូចជាមិត្តភ័ក្តិនៅក្នុងនីតិប្រពៃណីនិងវប្បធម៌ខ្មែររបស់យើងក៏សូមចូលរួមចំណែកជាមួយនឹងប្រិមិត្តយើងផងដែរដែលនៅក្នុងព្រឹកនេះនាទីយើងសូមលើកយកនៅអត្ថបទនាយអំពីតោថ្មយាមការពារប្រាសាទអង្គរវត្តយកមកជម្រាបជូនលោកនាងជាការស្វែងជិលចាដូច្នេះនាងខ្ញុំសូមអនុញ្ញាតជម្រាបជូនតែម្ដងតាមរយៈប្រាង្គប្រាសាទនិងបុរាណដ្ឋានជាច្រើនបុព្វបុរសយើងតែងបានឆ្លាក់អំពីចម្លាក់តំណាងតោនាគនិងដំរីនៅតាមច្រកឡើងនៃកម្មជណ្ដើរនៃទីឋានដ៏ពិសិដ្ឋទាំងនោះមតិខ្លះថាដើម្បីជាការតុបតែងលម្អនិងមានមតិខ្លះទៀតយល់ថាជាការបង្ហាញអំពីមហិទ្ធិឫទ្ធិប្រកបដោយប្រជាប្រិយភាពតំណាងឲ្យការថែរក្សាការពារបតិកភណ្ឌដ៏មានតម្លៃអស្ចារ្យរបស់ខ្មែរយើងប៉ុន្តែនៅក្នុងខណៈនេះនាងខ្ញុំសូមលើកបង្ហាញអំពីការវិភាគបដិមាតោថ្មប្រាង្គប្រាសាទអង្គរវត្តដែលមានទម្រង់ប្លែកពីតោថ្មនៃប្រាសាទដតីគួរឲ្យកត់សម្គាល់ដូចខាងក្រោមនេះជាទូទៅទម្រង់នៃចម្លាក់តោថ្មសិល្បករច្រើនឆ្លាក់ក្នុងឥរិយាបថតោឈរដោយផ្គុំជើងខាងមុខទន្ទឹមគ្នានិងជើងខាងក្រោយក៏ទន្ទឹមគ្នាដែរដែលមើលទៅហាក់ដូចជាស្ទើរឈរនិងស្ទើរអង្គុយបើក្រឡេកមើលរង្វង់មុខនៃចម្លាក់តោនោះគឺមានផ្នែកធំក្រឡោតលៀនចេញក្រៅតាមបែបសម្លឹងសម្លក់គួរឲ្យស្ញែងទន្ទឹមនឹងនេះដែរបើគេមើលទៅមាត់តោគឺមានសភាពបញ្ចេញធ្មេញនិងចង្កូមជាអាវុធគួរឲ្យភ័យខ្លាចដែលហាក់ដូចជាការបញ្ចេញសម្លេងក្រហឹមគំរាមសត្រូវចំពោះមុខប៉ុន្តែបើគេពិនិត្យទៅក្បាលតោក៏មានលំនាំស្រដៀងនឹងក្បាលនាគឬជាក្បាលពស់វែកកំពុងបើកពឹសគេឃើញមានតែចម្លាក់តោថ្មសម័យចិនឡាដែលស្ថិតនៅក្រុមប្រាសាទសម្បូរព្រៃគុកមានឈ្មោះថាប្រាសាទតោប៉ុណ្ណោះដែលសិល្បកឆ្លាក់តោមានរោមកមានលក្ខណៈដូចគុតខ្ចៅឬគេហៅថាជាក្បាច់គុតខ្ចៅទៅវិញទាំងនេះគឺជាលក្ខណៈដែលប្លែកពីចម្លាក់តោនានាដែលមានការប្លែកមួយទៀតត្រង់តោនោះមានការហាមាត់ងើយឡើងលើយើងក្រឡេកមកមើលចម្លាក់តោថ្មនៅប្រាសាទអង្គរវត្តវិញម្ដងគឺមានទម្រង់តាមឥរិយាបថតោឈរចំអើតជើងមុខដោយពើងទ្រូងនិងងើយកាច់កទៅក្រៃបន្តិចមើលទៅឃើញប្លែកពីតោថ្មតាមទីកន្លែងដតីទៀតដូចនេះកាលណាគេបានឃើញទម្រង់តោថ្មប្រភេទនេះគេតែងបានស្គាល់យ៉ាងច្បាស់ថាជាតោប្រាសាទអង្គរវត្តពិតប្រាកដចាស់លោកអ្នកនាងស្ដាប់ជាទីមេត្រីភាពអង្អាចក្លាហានរបស់តោជាតំណាងនៅមហិទ្ធិឫទ្ធិជាតិខ្មែរក្នុងការកសាងនិងការការពារប្រាង្គប្រាសាទដ៏អច្ឆរិយៈក៏ដូចជាតំណាងឲ្យប្រជាពលរដ្ឋនិងកងទ័ពក្នុងការកសាងនិងការពារជាតិឲ្យមានការរីកចម្រើនដល់កម្ពុជាផងដែរមើលចុះអរិយបទចម្លាក់តោថ្មបានបង្ហាញអំពីចំហប្រុងប្រយ័ត្នខ្ពស់បំផុតក្នុងការប្រឈមមុខចំពោះសត្រូវក្នុងសភាពអង្គញខ្លួនដោយបន្ទាបជើងក្រោយនេះគឺជាសកម្មភាពបំរុងនឹងហក់ឡើងករញីខំប៉ុណ្ណោះដោយពាក្យចាស់ពោលថាឃើញខ្លាក្រាបមិនមែនជាខ្លាសំពះនោះទេការវិភាគម្យ៉ាងទៀតបានឲ្យដឹងថាវឌ្ឍនភាពចិត្តខ្មែរមានប្រភពពីកងទ័ពដ៏ខ្លាំងពូកែក្នុងការការពារទឹកដីការប្រយុទ្ធដ៏មោះមុតអង្អាចក្លាហានរបស់កងទ័ពគឺតែងនាំឲ្យប្រទេសជាតិមានសុខសន្តិភាពជាស្ថាពរនៅពេលដែលប្រទេសជាតិមានសន្តិភាពហើយនោះទើបការកសាងអច្ឆរិយជាតិមានការរីកចម្រើនជាក់ស្ដែងតើមានការចំណាយអស់តម្លៃប៉ុន្មានទៅទម្រាំតែកសាងប្រាង្គប្រាសាទដ៏ឧត្តុង្គឧត្តមយ៉ាងនេះប្រសិនបើស្រុកទេមានសង្គ្រាមតើប្រជាពលរដ្ឋមានពេលឯណាសម្រាប់កសាងជាតិទុកជាមរតកវប្បធម៌មិនអាចកាត់ថ្លៃបានយ៉ាងដូចនេះជាក់ស្ដែងចម្លាក់តោប្រាសាទអង្គរវត្តមានអេរិយាបថបែបពើងទ្រូងនៅងើយមុខបន្តិចនេះគឺជាភស្តុតាងបញ្ជាក់ថា
មហិទ្ធិឫទ្ធិប្រកបដោយប្រជាប្រិយភាពនៃជាតិខ្មែរនិងជាមោទនភាពជាតិក្នុងនាមជាអ្នកការពារជាតិឲ្យជាតិមានសន្តិភាពនិងបានបន្សល់ទុកស្នាដៃអភិវឌ្ឍជាតិដ៏ពិសិដ្ឋទាំងនេះគឺជាមេរៀនឬក៏ជាបណ្ដាំនៃបុព្វបុរសឲ្យកូនចៅចងចាំថាបើប្រទេសជាតិមានសន្តិភាពទើបមានការអភិវឌ្ឍប្រកបដោយការរីកចម្រើនចាស់លោកអ្នកនាងស្ដាប់ជាទីមេត្រីអំបញ្ញមិញលោកអ្នកនាងបានជ្រាបរឿងមកហើយតាមរយៈការជម្រាបជូនរបស់នាងខ្ញុំតាក់ទងទៅនឹងតោថ្មយាមការពារប្រាសាទអង្គរវត្តឃើញថារូបចម្លាក់តោថ្មដែលសិល្បកររបស់យើងលោកបានឆ្លាក់ទុកឲ្យកូនខ្មែរចំនួនក្រោយបានស្គាល់និងស្វែងយល់នោះឃើញថារូបចម្លាក់នីមួយនីមួយសុទ្ធសឹងតែខុសប្លែកប្លែកពីគ្នាប្រកបទៅដោយបង្កប់នូវអត្ថន័យយ៉ាងជ្រាលជ្រៅបង្ហាញថាបុព្វបុរសរបស់ខ្មែរយើងកាលពីចំនួននោះមានភាពអង់អាចក្លាហាននិងពុះពារគ្រប់ឧបសគ្គក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិជាពិសេសតកតងទៅនឹងការកសាងនៅវប្បធម៌ក៏ដូចជាប្រាង្គប្រាសាទដទៃទៀតទុកឲ្យមនុស្សចំនួនក្រោយបានស្គាល់និងស្វែងយល់ផងដែរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះពេលវេលាបានរំកិលមកដល់ទីបញ្ចប់ហើយនាទីប្រពៃណីនិងវប្បធម៌ខ្មែរក៏ត្រូវគោរពលាលោកអ្នកនាងទៅត្រឹមប៉ុណ្ណេះសិននាងខ្ញុំសូមខន្តីអភ័យទោសផងដែរប្រសិនបើការជម្រាបជូនរបស់នាងខ្ញុំមានការខុសឆ្គងដោយប្រការណាមួយសូមមេត្តាអធិស្ឋានសូមគ្រប់ជូនពរដល់លោកអ្នកនាងទាំងអស់សូមសំប្រកបតែនឹងសេចក្តីសុខគ្រប់ក្រុមគ្រួសារពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា